អស់ទាស់បងប្អូនអស់ទាស់បាទពេញសប្បាយគ្នាសោះហោះបាទហោះលេងកែងបាទប៉ះម៉ាឡេស៊ីនេះមិនធម្មតាណាបងប្អូនបាទឈ្នះសេងត្រីឈ្នះវៀតប៊ុនឌឿនឈ្នះពេជ្របុនសិតបាទគ្នាមកជួបកបីព្រៃពេជ្រសម្បត្តិនិយាយទៅគាត់សឿងដែរបងប្អូនណាតែបបាក់ទុកកតាប់ដៃសម្បត្តិបាទមានកែងមានដៃឥឡូវនេះមកតាមដានបងប្អូនបាទទឹកពីរបងទឹកពីរម៉ាឡេស៊ីដូចជាចង់អស់ពីពីសាយសាយលើសាយHuh.
បាទថយពេកយ៉ាងណារອບបាទថយពេក